សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃអង្គារទី14ខែកុម្ភៈឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅរាត្រីនេះទីប្រឹក្សាសន្តិសុខជាតិរបស់លោកត្រាំបានលាលែងចេញពីតំណែងហើយទីភ្នាក់ងារព័ត៌មាន Reuters រាយការណ៍ថាបងប្រុសឪពុកជាមួយម្ដាយទីតីរបស់មានដឹកនាំកូរ៉េខាងជើងបានត្រូវសម្លាប់ក្នុងប្រទេសម៉ាឡេស៊ីប្រទេសកម្ពុជាមានឱកាសតិចតួចដើម្បីឲ្យសហរដ្ឋអាមេរិកលុបចោលបំណុលពីសម័យសាធារណរដ្ឋខ្មែររបស់លោកលន់នល់នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីលោកព្រះអាដាមថារដ្ឋាភិបាលកម្ពុជាភ័យខ្លាចចំពោះការរិះគន់ហើយថាការប្តឹងទារលុយរបស់លោកនាយករដ្ឋមន្ត្រីជារឿងគួរឲ្យអស់សំណើចលោកកឹមសុខអ្នកវិភាគនយោបាយនិងសង្គមបានប្រាប់ VOA ថាបើយើងគេប្រឡាច់រត់គេប្រឡាច់រត់ប្រទេសនេះគឺជារបស់គេផ្ដាច់មុខឯងបើគេប្រឡាច់រត់គេប្រឡាច់រត់យើងរត់អស់គេលក់អស់ហើយអ្នកគាំទ្រគណៈបកជំទាស់ថាការលាលែងតំណែងរបស់លោកសំរងស៊ីជាជំរើសល្អគណៈកម្មាធិការចន្ទ្រៃរដ្ឋសភាតស៊ូមតិគ្នាខ្លាំងក្លាលើការស្នើច្បាប់ស្ដីពីគណៈបកនយោបាយប្រជាពលរដ្ឋខេត្តកោះកុងដែលមានចំនួនដីធ្លីជាមួយលោកលីយ៉ុងផាត់ទទូចសុំដំណោះស្រាយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រកាសលទ្ធផលផ្លូវការនៃការចុះបញ្ជីឈ្មោះបោះឆ្នោតថ្មីកាលពីថ្ងៃអាទិត្យនឹងសេចក្តីរាយការណ៍អំពីរដ្ឋាភិបាលកម្ពុជាចាប់ផ្ដើមតាក់តែងសេចក្តីព្រៀងច្បាប់ដើម្បីគ្រប់គ្រងសេវាពលពោះកូនជំនួសលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតសូមអញ្ជើញលោកសុមេតបាទអរគុណលោក Michael Flynn ទីប្រឹក្សាសន្តិសុខជាតិសហរដ្ឋអាមេរិកបានសូមលាលែងចេញពីតំណែងហើយនៅក្រោយមានរបាយការណ៍ជាច្រើនថាលោកបាននាំឲ្យពួកមន្ត្រីរដ្ឋបាលយល់ខុសអំពីការតាក់ទងរបស់លោកជាមួយប្រទេសរុស្ស៊ីនៅក្នុងលិខិតសុំលាលែងចេញពីតំណែងរបស់លោកលោក Flynn បាននិយាយថាលោកបាននិយាយត្រុសត្រុសដោយអចេតនាប្រាប់លោក Mike Pence ដែលកាលនោះជាអនុប្រធានាធិបតីសហរដ្ឋអាមេរិកជាប់ឆ្នោតនិងមន្ត្រីអាមេរិកឯទៀតជាមួយព័ត៌មានមិនសពគ្រប់តាក់ទិនការនិយាយទូរស័ព្ទរបស់លោកជាមួយឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំសហរដ្ឋអាមេរិករបាយការណ៍នៅក្នុងខ្សែ Washington Post និងខ្សែ New York Times កាលពីថ្ងៃសុក្របានចែងថាលោក Flynn បានពិភាក្សាជាមួយឯកអគ្គរដ្ឋទូតរុស្ស៊ីអំពីការដាក់ទណ្ឌកម្មរបស់រដ្ឋបាលលោក Obama លើប្រទេសរុស្ស៊ីទោះណាជាមានការបដិសេធពីរដ្ឋបាល Trump ថាការនិយាយគ្នានោះគ្មានតក្កិននឹងការដាក់ទណ្ឌកម្មក៏ដោយពួកសមាជិកប្រតិភពមួយចំនួននៃគណៈបកប្រជាធិបតេយ្យបានអំពាវនាវឲ្យមានការស៊ើបអង្កេតអំពីលោក Flynn ចំណែកឯអ្នកឯទៀតបានសុំឲ្យលោក Trump ដកលោកចេញពីតំណែងនិងសុំឲ្យពួកមន្ត្រីខាងការស៊ើបការសម្ងាត់ពិនិត្យសាររឺជាថ្មីអំពីការស៊ើបអង្កេតខាងសន្តិសុខអំពីលោកផងដែរមនុស្សអនាមិក9នាក់ត្រូវបរិញ្ញាបត្រថាជាមន្ត្រីនៅពេលបច្ចុប្បន្ននិងជាអតីតមន្ត្រីសហរដ្ឋអាមេរិកបាននិយាយប្រាប់សារព័ត៌មាន Washington Post ថាលោក Flynn និងឯកអគ្គរដ្ឋទូតរុស្ស៊ី Sergey Kislyak បានពិភាក្សាគ្នាអំពីការដាក់ទណ្ឌកម្មលើប្រទេសរុស្ស៊ីដោយរដ្ឋបាលលោក Obama នៅក្រោយមានរឿងអាស្រូវអំពីការលបលួចចូលមើលទិន្នន័យកុំព្យូទ័រស្ដីពីការបោះឆ្នោតការហៅទូរស័ព្ទទាំងនេះមានឡើងនៅពេលដែលរដ្ឋបាលលោក Obama គ្រងដាក់ទណ្ឌកម្មដែលនាំឲ្យមានការសង្ស័យដោយពួកមន្ត្រីខាងការស៊ើបការសម្ងាត់សហរដ្ឋអាមេរិកនិងបដាលឲ្យមានការស៊ើបអង្កេតមួយផងដែរអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington ទីភ្នាក់ងារព័ត៌មាន Reuters រាយការណ៍ថាបងប្រុសរបស់មេដឹកនាំកូរ៉េខាងជើងដែលមានឪពុកជាមួយម្ដាយទីតីបានត្រូវសម្លាប់នៅក្នុងប្រទេសម៉ាឡេស៊ីនេះបើតាមប្រភពរដ្ឋាភិបាលកូរ៉េខាងត្បូងដែលបានប្រាប់ទីភ្នាក់ងារព័ត៌មាននេះនៅថ្ងៃអង្គារនេះលោកគីមចុងណាំត្រូវគេដឹងថាចំណាយពេលយ៉ាងច្រើននៅក្រៅប្រទេសហើយធ្លាប់បានរិះគន់យ៉ាងចំហប្រឆាំងនឹងការក្តោបក្តាប់ប្រទេសរបស់គ្រួសារលោកគេជឿថាលោកមានអាយុប្រហែលជាង40ឆ្នាំ
Police នៅក្នុងប្រទេស Malaysia បានប្រាប់ទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃអង្គារនេះថាបរិសុទ្ធកូរ៉េខាងជើងមិនស្គាល់អត្តសញ្ញាណម្នាក់បានស្លាប់តាមផ្លូវទៅមន្ទីរពេទ្យពីចំណតអាកាសយានដ្ឋាននៃទីក្រុងគូឡាឡាំពួរកាលពីថ្ងៃច័ន្ទលោក Abdul Aziz Ali មេប៉ូលីសសង្កាត់ស៊ីប៉ាំងបាននិយាយថាមិនទាន់បានសម្គាល់អត្តសញ្ញាណរបស់មនុស្សនោះនៅឡើយរបស់បរិសុទ្ធនោះនៅឡើយទេបុគ្គលម្នាក់នៅឯកន្លែងសង្គ្រោះបន្ទាន់នៃមន្ទីរពេទ្យពុត្រាចាវ៉ាបាននិយាយថាបរិសុទ្ធគ្រឹះខាងជើងដែលបានស្លាប់នោះកើតនៅឆ្នាំ1970ហើយមានត្រកូលគីមស្ថានទូតខ្សែកាប់នៃប្រទេសកូរ៉េខាងត្បូងឈូស៊ុនរាយការណ៍ថាបរិសុទ្ធត្រកូលគីមនោះត្រូវថ្នាំពុលនៅឯចំណតអាកាសយានដ្ឋាននៃទីក្រុងគូឡាឡាំពួរដោយស្ត្រី2នាក់ដែលគេជឿថាជាភ្នាក់ងាររបស់ប្រទេសកូរ៉េខាងជើងដែលគេមិនដឹងថាកំពុងស្ថិតនៅទីណាទេស្ថានទូតនោះបានដកស្រង់ប្រភពរបស់រដ្ឋាភិបាលកូរ៉េខាងត្បូងមួយចំនួនក្រសួងការបរទេសកូរ៉េខាងត្បូងបាននិយាយថាខ្លួនមិនអាចបញ្ជាក់ថាពិតអំពីរបាយការណ៍ទាំងនោះទេហើយទីភ្នាក់ងារព័ត៌មាន Reuters មិនអាចតាក់ទងជាមួយទីភ្នាក់ងារស៊ើបការណ៍សម្ងាត់របស់ប្រទេសកូរ៉េខាងត្បូងដើម្បីសុំអត្ថាធិប្បាយបានទេការអង្វកដោយការរំជួលចិត្តរបស់នាយករដ្ឋមន្ត្រីខ្មែរហ៊ុនសែនសុំឲ្យសហរដ្ឋអាមេរិកលុបចោលបំណុលហាក់ដូចជាមិនមានជោគជ័យហាក់ដូចជាមានជោគជ័យតិចតួចទោះណាជាមានការរកឃើញសារធាតុគីមីផលិតក្នុងសហរដ្ឋអាមេរិកត្រូវប្រើប្រាស់ក្នុងក្របបែកផ្សែងដោយនាយករដ្ឋមន្ត្រីខ្មែររូបនេះប្រនាថាជាក្របបែកគីមីក្នុងសម័យសង្គ្រាមក៏ដោយពួកអ្នកវិភាគនិយាយថាជាការល្អប្រសើរបំផុតប្រទេសកម្ពុជាអាចសុំឲ្យមានការចាត់ចែងប្រាក់បំណុលនេះជាថ្មីដែលអាចនាំឲ្យមានការសងបំណុលងាយជាងមុនក៏ប៉ុន្តែហ៊ុនសែននៅតែធ្វើតាមសំណើសុំរបស់គាត់ហើយបាននិយាយអំពីបញ្ហាប្រាក់បំណុលនេះជាច្រើនដងចាប់តាំងពីលោកដូណាល់ត្រាំបានជាប់ឆ្នោតកាលពីខែវិច្ឆិកាមកជាបន្តបន្តទៅទៀតនេះ VOA មានសេចក្តីរីកាអំពីលោកប្រែតអាដាមថារដ្ឋាភិបាលកម្ពុជាភ័យខ្លាចចំពោះការរិះគន់ហើយថាការប្តឹងទារលុយរបស់លោកនាយករដ្ឋមន្ត្រីជារឿងគួរឲ្យអស់សំណើចអ្នកគាំទ្រគណៈបកជំទាស់ថាការលាលែងតំណែងរបស់លោកសំរងស៊ីជាជម្រើសល្អនិងសេចក្តីរាយការណ៍អំពីគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាតស៊ូមតិគ្នាយ៉ាងខ្លាំងក្លាលើការស្នើច្បាប់ស្តីពីគណៈបកនយោបាយហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍អំពីប្រជាពលរដ្ឋខេត្តកោះកុងដែលមានចំនួនដីធ្លីជាមួយលោកលីយ៉ុងផាត់ទទូចសុំដំណោះស្រាយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រកាសលទ្ធផលផ្លូវការនៃការចុះបញ្ជីឈ្មោះបោះឆ្នោតថ្មីកាលពីថ្ងៃអាទិត្យនិងសេចក្តីរាយការណ៍អំពីរដ្ឋាភិបាលកម្ពុជាចាប់ផ្ដើមតាក់តែងសេចក្តីព្រាងច្បាប់ដើម្បីគ្រប់គ្រងសេវាពលពស់កូនជំនួសលោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington អញ្ញាធិបតេយ្យបានតាមយ៉ាងប្រកៀកដើម្បីឃ្លាំមើលរាល់សកម្មភាពរបស់លោកកឹមសុខបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីប្តឹងទារលុយពីអ្នកវិភាគរូបនេះចំនួន $500,000ពីការអធិប្បាយរបស់អ្នកវិភាគរូបនេះទៅលើឃាតកម្មរបស់លោកកែមលីអ្នកវិភាគនយោបាយនិងសង្គមដ៏ល្បីល្បាញមួយរូបអ្នកខ្លំមើលសិទ្ធិមនុស្សនៅក្នុងតំបន់អាស៊ីហៅចំណាត់ការខាងច្បាប់របស់លោកហ៊ុនសែនថាជាការធ្វើឲ្យអ្នកដែលមិនពេញចិត្តនឹងការដឹកនាំរបស់រដ្ឋាភិបាលមានការភ័យខ្លាចចំពោះការនិយាយរិះគន់រដ្ឋាភិបាលហើយថាការទារលុយរបស់លោកនាយករដ្ឋមន្ត្រីគឺជារឿងគួរឲ្យអស់សំណើចលោកហុលរស្មីនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅលោក Brad Adams នាយកអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ប្រចាំតំបន់អាស៊ីបានចាត់ទុកថាការវាយប្រហារខាងផ្លូវច្បាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រឆាំងលោកកឹមសុខអ្នកវិភាគនយោបាយមួយរូបជាយុទ្ធសាស្ត្របិទមាត់អ្នកបញ្ចេញមតិរិះគន់នៅក្នុងប្រទេសដ៏ក្រីក្រនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដាក់ពាក្យបណ្ដឹងទៅកាន់សាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃច័ន្ទដើម្បីទាមទារឲ្យតុលាការផ្ដន្ទាទោសលោកកឹមសុខនិងតម្រូវឲ្យអ្នកវិភាគរូបនេះសងប្រាក់ចំនួន $500,000អាមេរិកលោកហ៊ុនសែនសម្រេចប្តឹងលោកកឹមសុខបន្ទាប់ពីអ្នកវិភាគរូបនេះធ្វើការអធិប្បាយក្នុងវិសុខក្នុងស្រុកមួយដោយលើកឡើងថាគណៈបកកណ្ដាលអំណាចមានជាប់ពាក់ព័ន្ធនឹងការសម្លាប់លោកកែមលីលោកហ៊ុនសែនបានបញ្យល់ក្នុងពាក្យបណ្ដឹងរបស់លោកថាការលើកឡើងយ៉ាងដូច្នេះបានធ្វើឲ្យប៉ះពាល់កិត្តិយសនិងកិត្តិស័ព្ទគណៈបកប្រជាជនកម្ពុជារបស់លោកក្នុងថ្ងៃតែមួយដែលលោកហ៊ុនសែនបានដាក់ពាក្យបណ្ដឹងនោះអយ្យការអមសាលាដំបងរាជធានីភ្នំពេញបានចេញនីការបង្គាប់ឲ្យលោកកឹមសុខចូលទៅកាន់អយ្យការអមសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី17ខែកុម្ភៈវេលាម៉ោង9ព្រឹកដីកានេះ
ត្រូវបានចេញភ្លាមៗក្រោយពីលោកហ៊ុនសែនបញ្ជាឲ្យអាជ្ញាធរឃ្លាំមើលលោកកឹមសុខដោយលោកយល់ថាអ្នកវិភាគរូបនេះនឹងគេចចេញពីប្រទេសលោក Brad Adams ប្រាប់ VOA នៅថ្ងៃអង្គារនេះថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនចង់លើការនិន្ទាឬការរិះគន់ណាមួយចំពោះរដ្ឋបាលរបស់លោកនោះឡើយដូច្នេះលោកក៏សម្រេចប្តឹងលោកកឹមសុខដើម្បីជាការព្រមានហ៊ុនសែន is simply trying to defeat and destroy all លោកហ៊ុនសែនជាធម្មតាកំពុងព្យាយាមធ្វើឲ្យបរាជ័យនិងកំទេចរាល់កម្លាំងប្រឆាំងនៅក្នុងប្រទេសបើទុកជាប្រជាជនទាំងនោះគឺជាអ្នកក្រីក្រខ្លាំងដូចជាបរោះម្នាក់នេះក្តីលោក Brad Adams ថ្លែងបន្តថាការទាមទារប្រាក់ចំនួន5សែនដុល្លាររបស់លោកហ៊ុនសែនពីលោកកឹមសុខគឺជារឿងដែលពិតជាគួរឲ្យអស់សំណើចជាទីបំផុត Asking for $500,000 from this man is absolutely ridiculous ការទារលុយចំនួន5សែនដុល្លារពីបរោះម្នាក់នេះគឺគួរឲ្យអស់សំណើចមែនទែនហើយគ្មាននាយករដ្ឋមន្ត្រីណាគួរធ្វើបែបនេះទេនៅពេលដែលពួកគេគ្រប់គ្រងតុលាការប៉ូលីសនិងស្ថាប័នរដ្ឋផ្សេងផ្សេងទៀតវាជារឿងមិនត្រឹមត្រូវនោះឡើយក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពានមួយក្នុងស្រុកកោះធំនៃខេត្តកណ្ដាលដែលធ្វើឡើងកាលពីថ្ងៃច័ន្ទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមានរឹបអូសទ្រព្យសម្បត្តិរបស់លោកកឹមសុខដើម្បីលក់ឡៃឡុងលោកនាយករដ្ឋមន្ត្រីបញ្ជាក់ថាលោកកឹមសុខអាចប្រឈមនឹងការជាប់ពន្ធនាគាររយៈពេល2ឆ្នាំប្រសិនបើលោកកឹមសុខពុំមានលទ្ធភាពសងពីសាច់ប្រាក់ទៅរូបលោកលោកហ៊ុនសែនព្រមានបែបនេះនៅគ្រាតុលាការមិនទាំងបានសម្រេចថាលោកកឹមសុខពិតជាមានទោសឬយ៉ាងណានៅឡើយនោះទេលោកកឹមសុខប្រាប់ VOA នៅយប់ថ្ងៃច័ន្ទថាលោកមិនបាននិយាយចោទប្រកាន់គណៈបកប្រជាជនកម្ពុជាជាអ្នកសម្លាប់លោកកែមលេងនោះឡើយលោកនិយាយថាលោកនឹងតទល់ខាងផ្លូវច្បាប់ទោះបីលទ្ធភាពទទួលបានយុត្តិធម៌សម្រាប់រូបលោកមានតិចតួចក៏ដោយតម្លៃជាតិយើងបច្ចុប្បន្នវាស្ថិតនៅលើការចូលរួមរបស់ពលរដ្ឋតម្លៃជាតិយើងមិនស្ថិតនៅលើយុត្តិធម៌ពីតុលាការទេបើន័យថាខ្ញុំនៅតតាំងដើម្បីបង្ហាញពលរដ្ឋថាកលៈទេសៈណាក៏ដោយកូនខ្មែរទាំងអស់គ្នាទាំងខ្ញុំទាំងបងប្អូនទាំងអស់គ្នាត្រូវតែក្លាហានតតាំងបើយើងគេប្រឡាច់រត់គេប្រឡាច់រត់ប្រទេសនេះគឺជារបស់គេផ្ដាច់មុខហើយបើគេប្រឡាច់រត់គេប្រឡាច់រត់យើងរត់អស់គេលក់អស់ហើយលោកបន្ថែមថាដូច្នេះមានន័យថាបើទោះបីជាមិនបានយុត្តិធម៌តាមផ្លូវច្បាប់ខ្ញុំចង់បង្ហាញពលរដ្ឋថាការហ៊ាននៅតតាំងក្នុងសង្គមមួយយើងតតាំងដោយប្រជាធិបតេយ្យទោះបីជាសង្គមនោះគេមិនដឹកនាំតាមបែបប្រជាធិបតេយ្យក៏ដោយក៏ប៉ុន្តែជាផ្លូវមួយដែលមានសេចក្តីសង្ឃឹមថាយើងអាចឲ្យមានការផ្លាស់ប្ដូរបានមិនមែនផ្លាស់ប្ដូរដើម្បីគៀបសង្កត់ឬដើម្បីជន់ពន្លិចបុគ្គលណាទេជាការផ្លាស់ប្ដូរមួយដែលយើងចង់បាននីតិរដ្ឋដែលមានតុលាការយុត្តិធម៌ត្រឹមត្រូវនីតិរដ្ឋដែលយើងទាំងអស់គ្នាមិនហូរទឹកភ្នែកពីព្រោះតែតុលាការក្រោយពីមានបទបញ្ជាដោយផ្ទាល់មាត់ពីលោកហ៊ុនសែននឹងការចេញនីតិការពីសាលាដំបងរាជធានីភ្នំពេញអាជ្ញាធរត្រូវបានដាក់ពង្រាយនៅទីកន្លែងដែលលោកកឹមសុខមានវត្តមានកាលពីយប់ម្សិលមិញបន្ទាប់ពីលោកកឹមសុខបានបញ្ចប់ការចូលរួមក្នុងកម្មវិធីមួយរបស់ VOA មិត្តភ័ក្តិរបស់លោកម្នាក់គឺលោកសៀងចិនដែលបានមកទទួលយកលោកជាមួយរថយន្តមួយគ្រឿងត្រូវបានអាជ្ញាធរខណ្ឌដូនពេញឃាត់ខ្លួនលោកសៀងចិនត្រូវគេដឹងថាត្រូវបានសមត្ថកិច្ចឃាត់ខ្លួនដើម្បីសួរនាំពាក់ព័ន្ធនឹងការដែលលោកបានជូនលោកកឹមសុខទៅផ្ទះកាលពីយប់ថ្ងៃច័ន្ទរហូតមកដល់ពេលនេះលោកមិនទាន់ត្រូវបានអាជ្ញាធរខណ្ឌដូនពេញដោះលែងឲ្យមានសេរីភាពវិញនោះឡើយលោកធួនសារ៉ែនវ័យ63ឆ្នាំប្អូនថ្លៃរបស់លោកសៀងចិនសម្ដែងក្តីមន្ទិលចំពោះការឃាត់ខ្លួននេះលោកមានប្រសាសន៍ថាអាជ្ញាធរកំពុងបំពេញការងារហួសពីអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងកាលពីថ្ងៃច័ន្ទខ្ញុំគ្រាន់តែសូមអំពាវនាវដល់សម្ដេចនាយករដ្ឋមន្ត្រីពីព្រោះខ្ញុំនៅចាំប្រសាសន៍របស់សម្ដេចនាយករដ្ឋមន្ត្រីច្បាស់ណាស់គឺលោកអោយខ្លំមើលអោយប៉ូលីសខ្លំមើលតាមមើលលោកគឹមសុខទេមិនខ្លំមើលនឹងដើម្បីកុំអោយរត់ទៅប្រទេសណាមួយចេញទៅក្រៅប្រទេសណាដូច្នេះលោកមិនបានបញ្ជាឲ្យទៅចាប់អ្នកដែលហប់បាយជាមួយគ្នាអ្នកដែលដើរជាមួយគ្នាអានេះខ្ញុំមិនបានឮគាត់បញ្ជាបែបនេះទេលោកកឹមសុខបានថ្លែងបញ្ជាក់នៅលើគណនី Facebook របស់លោកអំពីការឃាត់ខ្លួនមិត្តរបស់លោកក្នុងនេះដើមថាគណៈបកប្រជាជនកម្ពុជាបានប្តឹងខ្ញុំរួចហើយហើយខ្ញុំបានបញ្ជាក់ចំហយ៉ាងច្បាស់ថានៅតតាំងក្នុងរឿងក្តីនេះគឺមិនគេចខ្លួនដាច់ខាតហើយដើម្បីបែរជាប្រើវិធីបំពេញសង្កត់អ្នកដតីទៀតដែលគ្រាន់តែស្គាល់រាប់អានខ្ញុំ VOA ព្យាយាមសុំសេចក្តីអធិប្បាយពីលោកហួតច័ន្ទយ៉ារ៉ាន់អធិការប៉ូលីសខណ្ឌដូនពេញតែលោកថាជាប់ប្រជុំ
ក៏ប៉ុន្តែលោកបានបញ្ជាក់ចំពោះមុខអ្នកយកព័ត៌មានវិទ្យុក្នុងស្រុកមួយថាការឃាត់ខ្លួនលោកសៀងចិនត្រូវបានធ្វើឡើងដោយសារលោកបើកបរហួសល្បឿនកំណត់ខុសច្បាប់ចរាចរណ៍ហើយសមត្ថកិច្ចកំពុងចាត់ការរឿងនេះស្របពេលជាមួយគ្នានេះក្រុមនគរបាលក្នុងខេត្តតាកែវក៏បានយកដីកាទៅបិទនៅទ្វារចូលផ្ទះរបស់លោកកំសុកស្ថិតក្នុងខេត្តនេះនាថ្ងៃអង្គារនេះដែររាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ពីដំណែងនៃប្រធានគណៈបកប្រឆាំងកាលពីថ្ងៃសៅរ៍គឺជាការភ្ញាក់ផ្អើលថ្មីមួយសម្រាប់សហគមន៍អន្តរជាតិអ្នកតាមដានស្ថានភាពនយោបាយអ្នកគ្រប់គ្រងលោកនិងជាពិសេសប្រជាពលរដ្ឋកម្ពុជាទូទៅពលរដ្ឋកម្ពុជាខ្លះយល់ថាការបោះបង់ដំណែងជាប្រធានគណៈបកនេះជាគំរូល្អមួយបញ្ជាក់ថាមេដឹកនាំរូបនេះមិនក្រាញអំណាចនៅក្នុងដៃស្របពេលដែលពលរដ្ឋខ្លះទៀតយល់ថាលោកសំរងស៊ីបានបោះបង់អ្នកគាំទ្ររបស់លោកខណៈកាលបោះឆ្នោតកាន់តែខិតជិតមកដល់កញ្ញាហ៊ីនសុជាតានៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅការលេងរបស់ខ្ញុំនេះឥឡូវយល់ទាំងអស់គ្នាហើយគឺដើម្បីការពារគណៈបកបើខ្ញុំនៅធ្វើជាប្រធានហើយបើគណៈបកត្រូវគេរំលាយតើវាមានន័យអីវាខូចខាតដល់ផលប្រយោជន៍យើងផលប្រយោជន៍គណៈបកផលប្រយោជន៍ជាតិយើងចាំបានអីយើងចាំបានការបោះឆ្នោតដោយសារយើងចាំបានការផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតនេះគឺជាការបកស្រាយរបស់លោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិកាលពីថ្ងៃអាទិត្យដែលឆ្លើយតបទៅនឹងមន្ទិលនិងសំណួររបស់សាធារណជនថាមូលហេតុអ្វីបានជាលោកសំរងស៊ីភ្លាមសម្រេចចិត្តលាលែងពីតំណែងជាប្រធាននិងសមាជិកគណៈបកសង្គ្រោះជាតិការប្រកាសលាលែងពីតំណែងរបស់ប្រធានគណៈបកប្រឆាំងកាលពីថ្ងៃសៅរ៍នេះគឺជាការភ្ញាក់ផ្អើលថ្មីមួយសម្រាប់សហគមន៍អន្តរជាតិអ្នកតាមដានស្ថានភាពនយោបាយអ្នកគាំទ្ររូបលោកនិងជាពិសេសប្រជាពលរដ្ឋកម្ពុជាទូទៅលោកព្រំសុធីវ័យ64ឆ្នាំជាអ្នកបើករ៉ឺម៉កកង់3ក្នុងរាជធានីភ្នំពេញគាំទ្រការសម្រេចចិត្តរបស់លោកសំរងស៊ីលោកចាត់ទុកថាការសម្រេចចិត្តនេះគឺជារឿងត្រឹមត្រូវជាគំរូល្អមេដឹកនាំតែកណាຕົកចិត្តលះបង់តខ្លួនដែលដើម្បីជាតិគឺជាការមួយល្អគាត់នៅតែតួអង្គមួយដែលអ្នកយោបាយដែលពុះបំផុតគាត់នៅតែមានប្រជាប្រិយខ្លាំងជាងគេទៀតមានប្រជាប្រិយរឹតតែខ្លាំងថែមទៀតដែលហ៊ានលះបង់នៅអីតំណែងលះបង់តំណែងដើម្បីជាតិលោកម៉ៅផាតវ័យ69ឆ្នាំជាអតីតមន្ត្រីក្រសួងហិរញ្ញវត្ថុដែលដឹងអំពីការស្នើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយបានឲ្យដឹងថាដំបូងឡើយលោកក៏មានការសោកស្ដាយចំពោះការសម្រេចចិត្តរបស់លោកសំរងស៊ីដែរក៏ប៉ុន្តែក្រោយមកលោកមើលឃើញថាការសម្រេចចិត្តនេះអាចជួយឲ្យគណៈបកជំទាស់នៅតែមានវត្តមានចូលរួមប្រកួតប្រជែងជាមួយគណៈបកកណ្ដាលអំណាចក្នុងការបោះឆ្នោតនាពេលខាងមុខមតិភាគច្រើនពីដំបូងហាក់ដូចជាមិនទាន់យល់ន័យមានការសោកស្ដាយដោយសារជាជនភាគច្រើនស្រឡាញ់ឯកឧត្តមសមរង្ស៊ីប៉ុន្តែក្រោយពីការបង្ហាញហេតុផលមកវាស្របនឹងកលតិសៈដែលគណៈបកប្រជាជនធ្វើច្បាប់មួយដើម្បីរៀបរៀងមិនឲ្យមានគណៈបកសង្គមជាតិនៅក្នុងការបោះឆ្នោតប៉ុន្តែក្រោយពេលដែលគាត់យល់ហើយក៏គាត់អបអរសាទរទៅវិញដោយសង្ឃឹមថានៅពេលអនាគតនឹងមានគណៈបកប្រឆាំងប្រកួតប្រជែងជាមួយគណៈបកដែលប្រជាជនមិនពេញចិត្តការលាលែងតំណែងភ្លាមៗរបស់លោកសំរងស៊ីនេះកើតមានឡើងក្រោយពេលក្រុមអ្នកច្បាប់របស់គណៈបកប្រជាជនកម្ពុជាបានបញ្ចប់សេចក្តីស្នើធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយកាលពីសប្តាហ៍មុនតាមការបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសេចក្តីព្រៀងនេះកំណត់ថាតនដិតមិនអាចធ្វើជាប្រធានគណៈបកនយោបាយណាមួយបាននោះទេហើយគណៈបកនោះអាចនឹងត្រូវបានរំលាយប្រសិនបើថ្នាក់ដឹកនាំនៃគណៈបកនោះប្រព្រឹត្តបទល្មើសធ្ងន់ធ្ងរលោកសំរងស៊ីអតីតប្រធានគណៈបកប្រឆាំងដែលកំពុងនិរទេសខ្លួននៅប្រទេសបារាំងកំពុងរងការចោទប្រកាន់នឹងការផ្ដន់ទោសប្រមាណ7ករណីក្នុងនោះក៏មានការចោទពាក់ព័ន្ធនឹងការបរិហារកេរ្តិ៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកហេងសំរិនប្រធានរដ្ឋសភានិងលោកហនំហុងអតីតរដ្ឋមន្ត្រីក្រសួងការបរទេសផងដែរកំពុងពិភាក្សាគ្នាក្នុងតូបកាហ្វេមួយក្នុងរាជធានីភ្នំពេញដែលមនុស្សមួយចំនួនកំពុងអានព័ត៌មានតាមទូរស័ព្ទដៃនិងមួយចំនួនទៀតកំពុងអានកាសែតផងនោះលោកហុលសវណ្ណរតវ័យ57ឆ្នាំដែលជាម្ចាស់ផ្ទះជួលក្នុងរាជធានីភ្នំពេញប្រាប់ VOA ថាការសម្រេចលាលែងតំណែងរបស់លោកសំរងស៊ីគឺសមស្របតាមកលៈទេសៈដែលស្ថានភាពនយោបាយមានភាពតានតឹងហើយគណៈបច្ចំទាស់កំពុងរងការគៀបសង្កត់មានការសោកស្ដាយដែរព្រោះឃើញថាឃើញចរិតអតិយាបទរបស់គាត់ជាអ្នកដឹកនាំមួយដែលយើងទាំងអាចទទួលបានមិនថារូបខ្ញុំមិនថាប្រជាពលរដ្ឋខ្មែរណាដល់ទៅលឺថាដំណឹងគាត់ថាអកុសលថាគាត់ត្រូវលាលែងពីតំណែងយើងនិយាយថាមានការសោកស្ដាយប៉ុន្តែដល់ពេលគិតសពសពវែងឆ្ងាយទៅបាទកណៃមិនធ្វើអញ្ចឹងទេក្នុងអំណាចរបស់គេគឺចង់ធ្វើស្មារណាបានខ្ញុំគេអាចរំលីគណៈបាក់មើលនៅពេលហ្នឹងក៏បានដែរគាត់ថាបាទព្រោះគាត់មានស្អីក្រាមនៅក្នុងប្រព័ន្ធតឡាការដែលគេចោទប្រកាន់ហ្នឹងមួយ
លោកសំរងស៊ីបានចាប់ផ្ដើមជីវិតនយោបាយរបស់លោកជាមួយគណៈបកហ្វុនស៊ីនពេជ្ររបស់សម្ដេចក្រុងព្រះនរោត្តមរណរដ្ឋលោកបានក្លាយជាតំណាងមួយរូបរបស់កម្ពុជានៅសហភាពអឺរ៉ុបកាលពីឆ្នាំ1989ក្នុងឆ្នាំ1993លោកសំរងស៊ីបានត្រឡប់មកកម្ពុជាវិញហើយធ្វើជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខណៈលោកត្រូវបានជ្រើសរើសជាតំណាងរាជមណ្ឌលសៀមរាបក្នុងឆ្នាំ1994លោកសំរងស៊ីត្រូវបានគេបណ្ដេញចេញពីគណៈបកហ្វុនស៊ីនពេជ្របន្ទាប់មកក្នុងខែវិច្ឆិកាឆ្នាំ1995លោកបានបង្កើតគណៈបកជាតិខ្មែរដែលក្រោយមកលោកបានដូរឈ្មោះទៅជាគណៈបកសំរងស៊ីគណៈបកសង្គ្រោះជាតិកើតចេញពីការច្របាច់ចូលគ្នារវាងគណៈបកសិទ្ធិមនុស្សរបស់លោកកឹមសុខានិងគណៈបកសំរងស៊ីរបស់លោកសំរងស៊ីកាលពីឆ្នាំ2012ដើម្បីប្រគល់ប្រជែងជាមួយគណៈបកប្រជាជនរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងការបោះឆ្នោតឆ្នាំ2013ជាពេលដែលគណៈបកសង្គ្រោះជាតិទទួលបានការគាំទ្រភ្លុកទឹកភ្លុកដីចំនួនដល់ទៅ55អាសនៈការលាលែងរបស់លោកសំរងស៊ីធ្វើឲ្យអ្នកគាំទ្រមួយចំនួនរៀបរែកចិត្តក្នុងការបោះឆ្នោតគុំសង្កាត់និងការបោះឆ្នោតជាតិក្នុងពេលខាងមុខអ្នកស្រីសំណាងជាស្ត្រីមេផ្ទះមួយរូបមកពីខេត្តកំពង់ស្ពឺបានបង្ហាញការអស់សង្ឃឹមទៅលើការសម្រេចចិត្តរបស់លោកសំរងស៊ីដោយមិនបានផ្ដល់ដំណឹងដល់អ្នកគាំទ្រជាមុនលោកស្រីបង្ហាញការស្ទាក់ស្ទើរថាតើលោកស្រីផ្ទាល់គួរតែទៅបោះឆ្នោតនាពេលខាងមុខឬយ៉ាងណាខ្ញុំស្លឹកឆ្នោតទៅពេលគាត់នេះអញ្ចឹងដូចអត់មានន័យដែរលែងចង់បោះគេពេញចិត្តគាត់តែទៅពេលដែលគាត់ចុះហើយអញ្ចឹងគេអស់ទឹកចិត្តអ្នកខ្លះអាចស្លឹកស្នោតនឹងអាចមិនបោះឲ្យអ្នកដតីអាចមិនបោះអាចចោលអាជីវករនៅតាមផ្លូវមកពីខេត្តតាកែវមួយរូបដែលជាអ្នកគ្រប់គ្រងលោកសំរងស៊ីសូមមិនបញ្ចេញឈ្មោះបង្ហាញការសោកស្ដាយចំពោះមេដឹកនាំដែលលោកស្រីបានផ្ញើក្តីសង្ឃឹមអស់រយៈពេលជាច្រើនឆ្នាំមកហើយនោះដែលភ្លាមៗបែរជាបោះបង់ចោលគណៈបកនិងអ្នកគ្រប់គ្រងដូចជាលោកស្រីគាត់បើគាត់ថារឿងដែលអាចទិញទួចគាត់ហាងបោះបង់តម្លៃនឹងចោលគឺគួរឲ្យសោកស្ដាយណាពួកអីពួកប្រជាពលរដ្ឋបានតស៊ូជាមួយគាត់ច្រើនណាមិនមែនអស់សូត្រា4 10នាក់ទេជ្រើសរើសអ្នកដឹកនាំមកគឺរើសគាត់យករហូតក្រោយការលៀនលែងតំណែងជាប្រធានគណៈបករបស់លោកសំរងស៊ីលោកកឹមសុខានឹងដើរតួជាប្រធានស្ដីទីរបស់គណៈបករហូតដល់មានការជ្រើសរើសប្រធានគណៈបកថ្មីរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំហ៊ានសុជាតា VOA ភាដល់ជំរងចម្រាស់នាព្រឹកថ្ងៃច័ន្ទនេះតំណាងរាស្ត្រគណៈបកប្រឆាំងបានប្រកាសមិនយល់ស្របលើសេចក្តីព្រៀងសេចក្តីស្នើច្បាប់ស្តីពីគណៈបកនយោបាយដែលរៀបចំដោយគណៈបកកណ្ដាលអំណាចនិងបានស្នើឲ្យមានការចូលរួមពិភាក្សាពីគ្រប់ភាគីពាក់ព័ន្ធមុននឹងសម្រេចបញ្ជូនទៅគណៈកម្មាធិការនីតិកម្មតំណាងរាស្ត្រគណៈបកកណ្ដាលអំណាចបញ្ជាក់ថាសេចក្តីស្នើនេះត្រូវបានត្រួតពិនិត្យដោយក្រុមការងាររបស់គណៈបកកណ្ដាលអំណាចរួចហើយដូច្នេះមិនត្រូវការពន្យារពេលនោះឡើយកញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភានៅព្រឹកថ្ងៃច័ន្ទនេះបានសម្រេចបញ្ជូនសេចក្តីស្នើធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដែលស្នើដោយក្រុមតំណាងរាជគណៈបកប្រជាជនកម្ពុជាទៅគណៈកម្មាធិការនីតិកម្មទាំងមានភាពចម្រុងចម្រាស់ក្នុងកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍លើសេចក្តីស្នើនេះក្រុមតំណាងរាជគណៈបកសង្គ្រោះជាតិបានប្រឆាំងហើយស្នើឲ្យរដ្ឋសភាពន្យារពេលរហូតដល់មានការចូលរួមពិភាក្សាពីភាគីពាក់ព័ន្ធសេចក្តីព្រៀងសេចក្តីស្នើច្បាប់នេះត្រូវបានតំណាងរាជគណៈបកកាន់អំណាចចំនួន60រូបស្នើទៅរដ្ឋសភាកាលពីថ្ងៃសុក្រនេះហើយត្រូវបានរដ្ឋសភាសម្រេចបញ្ជូនទៅគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាឲ្យបើកកិច្ចប្រជុំភ្លាមៗដោយមិនមានការចូលរួមពិគ្រោះយោបល់ពីគណៈបកនយោបាយជាង40ផ្សេងទៀតនោះទេការធ្វើនឹងការបញ្ជូនសេចក្តីព្រៀងសេចក្តីស្នើច្បាប់ទៅរដ្ឋសភាដើម្បីកោះប្រជុំភ្លាមៗនេះធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីដើមខែកុម្ភៈបានបញ្ជាឲ្យអ្នកក្រមអាវ៉ាត់របស់លោកសរសេរសំណើធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយលោកហ៊ុនសែនបានបញ្ជាឲ្យកំណត់ថាប្រធានឬអនុប្រធានគណៈបកត្រូវតែជាជនគ្មានទោសពៃហើយគណៈបកនឹងត្រូវរំលាយចោលប្រសិនបើមានដឹកនាំបកណាមួយប្រព្រឹត្តកំហុសធ្ងន់ធ្ងរលោកចៃពញរិទ្ធតំណាងរាជគណៈបកសង្គ្រោះជាតិថ្លែងប្រាប់អ្នកសារព័ត៌មានក្រោយចេញពីកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នោះថាគណៈបកសង្គ្រោះជាតិមិនគ្រប់គ្រងលើសេចក្តីស្នើច្បាប់នេះទេលោកបន្តថាវិសោធនកម្មនេះពាក់ព័ន្ធនឹងគណៈបកនយោបាយជាច្រើនទៀតដែលចាំបាច់ត្រូវតែមានវត្តមានក្នុងការជជែកពិភាក្សាអំពីសេចក្តីស្នើនេះរហូតដល់ពេលនេះភាគីពាក់ព័ន្ធពុំទាន់ត្រូវបានចូលរួមជជែកពិភាក្សាជាចំហហើយជាសាធារណៈលោកយ៉ែមពញរិទ្ធបន្ថែមថាច្បាប់ស្ដីពីការបោះឆ្នោតបានចែងថាទណ្ឌិតមិនអាចឈរឈ្មោះជាអ្នកនយោបាយបានរួចទៅហើយដូច្នេះលោកថាមិនចាំបាច់មានការរឹតបន្តឹងសេរីភាពរបស់មេដឹកនាំគណៈបកដោយវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនោះទេលោកឈៀងវុនអ្នកនាំពាក្យតំណាងរាជគណៈបកប្រជាជនកម្ពុជាបានប្រាប់អ្នកសារព័ត៌មានថាសភាពការនយោបាយនាពេលបច្ចុប្បន្នត្រូវការច្បាប់នេះជាបន្ទាន់ដូច្នេះសំណើសុំធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយមិនអាចត្រូវបានពន្យារពេលនោះទេ
លោកបន្ថែមថាគណៈបកកណ្ដាលអំណាចមានសម្លេងគ្រប់គ្រាន់ក្នុងរដ្ឋសភាសម្រាប់ការធ្វើវិសោធនកម្មច្បាប់ណាមួយដោយមិនចាំបាច់មានភាគីពាក់ព័ន្ធផ្សេងចូលរួមពិភាក្សានោះទេគេធ្វើគណៈបកឈ្នះឆោតគេធ្វើអញ្ចឹងគេដឹងថាគេមានសម្លេងអាចអនុម័តច្បាប់បានហើយការពិតរឿងថាគាត់ចង់មកខ្ទប់គណៈបើជន់ខ្ទប់មិនជាប់ទេព្រោះលទ្ធិប្រជាធិបតេយ្យបើកចំហឲ្យយើងបោះ51យើងមាន68កៅអីយើងអាចធ្វើបានទៅតាមច្បាប់របស់យើងជាពិសេសបទគៀបទីក្នុងហើយនឹងរដ្ឋធម្មនុញ្ញលោកឈៀងវ៉ាន់បន្ថែមថាការស្នើធ្វើវិសោធនកម្មស្ដីពីគណៈបកនយោបាយនេះមិនមែនដើម្បីដាក់សម្ពាធទៅលើគណៈបកសង្គ្រោះជាតិឬគណៈបកណាមួយនោះឡើយច្បាប់ស្ដីពីគណៈបកនយោបាយដែលត្រូវបានអនុម័តឲ្យប្រើប្រាស់កាលពីឆ្នាំ1997មាន11ជំពូកនិង48មាត្រាដំណាក់រាជគណៈបកកាន់អំណាចបានស្នើឲ្យធ្វើវិសោធនកម្មច្បាប់នេះដោយស្នើឲ្យកែមាត្រាចំនួន23មាត្រាហើយបន្ថែមមាត្រាចំនួន5ទៀតកម្ពុជាមានគណៈបកនយោបាយចំនួនជាង70គណៈបកក្នុងនោះគណៈបកដែលបានចុះបញ្ជីនៅក្រសួងមហាផ្ទៃមានជាងចំនួន40លោកស៊ុនសេរីរដ្ឋាប្រធានគណៈបកអំណាចខ្មែរប្រាប់ VOA ថាការដែលគណៈបកកាន់អំណាចកែប្រែឬអនុម័តច្បាប់ណាមួយតាមតែការបញ្ជាឬការចង់បានរបស់អ្នកកាន់អំណាចនោះនឹងធ្វើឲ្យប៉ះពាល់ដល់សិទ្ធិសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋច្បាប់នេះគឺវាអត់ឆ្លើយតបទៅនឹងការចាំបាច់របស់សង្គមខ្មែរបច្ចុប្បន្នទេហើយខ្ញុំអត់គ្រប់គ្រងទេច្បាប់នេះគឺធ្វើឡើងបើសិនជារដ្ឋសភានឹងនាំគ្នាបញ្ជូនទៅឲ្យសភាពេញអង្គអនុម័តគឺមានន័យថាច្បាប់នេះបានរំលោភទៅសិទ្ធិនយោបាយរបស់ពលរដ្ឋខ្មែរនៅក្នុងប្រទេសខ្មែរពេញទីតែម្ដងលោកបន្ថែមថាលោកចង់ឲ្យមានតំណាងពីស្ថាប័នពាក់ព័ន្ធជាពិសេសគណៈបកនយោបាយនិងប្រជាពលរដ្ឋចូលរួមពិភាក្សានិងផ្ដល់យោបល់ក្នុងការបង្កើតឬការកែប្រែច្បាប់ណាមួយដើម្បីឲ្យច្បាប់នោះអាចបម្រើផលប្រយោជន៍ជាទូទៅសម្រាប់ជាតិក្រុមអ្នកខ្លំមើលស្ថានភាពនយោបាយយល់ថាការបញ្ជារបស់លោកនាយករដ្ឋមន្ត្រីឲ្យធ្វើវិសោធនកម្មច្បាប់ដែលមានគោលដៅបំបិតសិទ្ធិសេរីភាពរបស់មេដឹកនាំគណៈបកប្រឆាំងនិងធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សន្តិសុខជាតិនិងដំណើរការនៃការបោះឆ្នោតក្នុងពេលខាងមុខក្រោយបញ្ចប់កិច្ចប្រជុំនាព្រឹកនេះគណៈកម្មាធិការអចិន្ត្រៃយ៍បានប្រគល់ខ្លឹមសារនៃសេចក្តីស្នើច្បាប់នេះទៅគណៈកម្មការជំនាញទី6ដែលទទួលបន្ទុកផ្នែកនីតិកម្មនិងយុតិធម៌ដើម្បីសិក្សាលម្អិតជាបន្តរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជា VOA អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័ត៌មានជាលើកទី2 VOA មាន spot សម្ភាសអំពីសំទោស VOA មានសេចក្តីរាយការណ៍អំពីប្រជាពលរដ្ឋខេត្តកោះកុងដែលមានចំនួនដីធ្លីជាមួយលោកលីយ៉ុងផាត់ទទួលសុំដំណោះស្រាយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រកាសលទ្ធផលផ្លូវការនៃការចុះបញ្ជីឈ្មោះបោះឆ្នោតថ្មីកាលពីថ្ងៃអាទិត្យនិងសេចក្តីរាយការណ៍អំពីរដ្ឋាភិបាលកម្ពុជាចាប់ផ្ដើមតាក់តែងសេចក្តីព្រាងច្បាប់ដើម្បីគ្រប់គ្រងសេវាពលពោះកូនជំនួសតទៅទៀតនេះលោកឈឹមសុមេតនឹងជូនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2តុលាការសហព័ន្ធ2សម្រាប់ប្រឆាំងនឹងលោកត្រាំអំពីករណីហាម5ប្រជារាស្ត្រប្រទេសអ៊ីស្លាម7មិនអោយចូលក្នុងសហរដ្ឋអាមេរិកប្រតិសភាសហរដ្ឋអាមេរិកបោះឆ្នោតអូនអ្នកស្រីលីនដាម៉ាក់ម៉ានកាន់តំណែងជាប្រធានការិយាល័យទទួលបន្ទុកអាជីវកម្មខ្នាតតូចលោកត្រាំបានហៅប្រទេសកូរ៉េខាងជើងថាជាបញ្ហាធំនៅក្រោយការបាច់បង្ហោះកំជុចមីស៊ីលផ្លោកលំដាប់តទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញលោកសុមេតបាទអរគុណការអង្វកដោយការរំជួលចិត្តរបស់នាយករដ្ឋមន្ត្រីខ្មែរហ៊ុនសែនសូមឲ្យសហរដ្ឋអាមេរិកលុបចោលបំណុលហាក់ដូចជាមានជោគជ័យតិចតួចទោះណាជាមានការរកឃើញសារធាតុគីមីផលិតក្នុងសហរដ្ឋអាមេរិកត្រូវប្រើប្រាស់ក្នុងគ្រាប់បែកផ្សែងដែលនាយករដ្ឋមន្ត្រីខ្មែររូបនេះប្រណីតថាជាគ្រាប់បែកគីមីក្នុងសម័យសង្គ្រាមក៏ដោយពួកអ្នកវិភាគនិយាយថាជាការល្អប្រសើរបំផុតប្រទេសកម្ពុជាអាចសុំឲ្យមានការចាត់ចែងប្រាក់បំណុលនេះជាថ្មីដែលអាចនាំឲ្យមានការសុំបំណុលងាយជាងមុនក៏ប៉ុន្តែហ៊ុនសែននៅតែធ្វើតាមសំណើសុំរបស់គាត់ហើយបាននិយាយអំពីបញ្ហាប្រាក់បំណុលនេះជាច្រើនដងចាប់តាំងពីលោកដូណាល់ដ្ឋ្រាំបានជាប់ឆ្នោតកាលពីខែវិច្ឆិកាមកនាយករដ្ឋមន្ត្រីហ៊ុនសែនបាននិយាយថាជាការពិបាកសម្រាប់ឲ្យយើងនិយាយប្រាប់ប្រជារាស្ត្រខ្មែរឲ្យទទួលយកបំណុលសម្រាប់ទិញគ្រាប់បែកនិងគ្រាប់កំភ្លើងសម្រាប់សម្លាប់ប្រជារាស្ត្រខ្មែរនោះ
នេះជាប្រធានបទមួយដែលនាយករដ្ឋមន្ត្រីខ្មែររូបនេះបាននិយាយច្រើនដងនៅក្នុងវេទិកាសេដ្ឋកិច្ចពិភពលោកកាលពីពេលថ្មីៗនេះនៅក្នុងទីក្រុង Davos ប្រទេស Swiss ប្រទេសកម្ពុជាបានជំពាក់ប្រាក់សហរដ្ឋអាមេរិករហូតដល់$278 លាននៅក្នុងសម័យសាធារណរដ្ឋខ្មែររបស់លោកលន់នល់ដែលកិច្ចខិតខំប្រឹងប្រែងដើម្បីយកជ័យជំនះលើពួកខ្មែរក្រហមបានត្រូវអន្តរាយដោយសារអំពើពុករលួយរីលដាលនៅក្នុងរដ្ឋបាលផ្ទាល់របស់លោកតួលេខប្រាក់បំណុលនេះបានកើនឡើងច្រើនដោយសារអត្រាការប្រាក់នៅត្រឹមខែទី31ខែធ្នូឆ្នាំ2016ប្រទេសកម្ពុជាជំពាក់ប្រាក់សហរដ្ឋអាមេរិកចំនួន$505 លានដោយមានអត្រាការប្រាក់បែបសម្បទានចំនួន 3% ដែលទាបជាងអត្រាការប្រាក់ក្នុងទីផ្សារជាក្រុមសហព័ន្ធដែលមិនអនុវត្តបទបញ្ជានីតិប្រតិបត្តិរបស់លោកប្រធាននាយកប្រទេសសហរដ្ឋអាមេរិកដូណាល់ត្រាំជាបណ្ដោះអាសន្នបានសម្រេចការពីថ្ងៃច័ន្ទថាក្តីក្តាមប្រឆាំងនឹងបទបញ្ជានេះនឹងបន្តទៅមុខទៀតរីឯជាក្រុមសហព័ន្ធម្នាក់ទៀតបានចេញបទបញ្ជាថ្មីមិនអនុវត្តបំរាមនេះនៅក្នុងរដ្ឋ Virginia ទីលោក James Robert ជាក្រុមសហព័ន្ធបានសម្រេចការពីដើមខែនេះថាអ្នកដំណើរមកពីប្រទេសអ៊ីរ៉ាក់អ៊ីរ៉ង់ស៊ីរីលីប៊ីយេម៉ែនសូម៉ាលីនិងប្រទេសស៊ូដង់ដែលមានទឹកថាការតាមទៅចូលសហរដ្ឋអាមេរិកគឺអាចចូលបានហើយកម្មវិធីជនភៀសខ្លួនអាចបន្តនៅពេលដែលជាក្រុមពិចារណាថាតើបទបញ្ជារបស់លោកប្រធានាធិបតីដូណាល់ ត្រាំស្របច្បាប់ឬយ៉ាងណានោះតាំងពីមានការសម្រេចនោះមករដ្ឋាភិបាលបានប្តឹងឧទ្ធរទៅក្រុមប្រឹក្សាជាក្រុម3រូបនៅសាលាឧទ្ធរ Ninth Circuit Court of Appeals ដែលបានសម្រេចតាមលោកជាក្រុមរូបាតអត់អតនវត្តបំរាមនេះប្រតិភិភាអាមេរិករំពឹងថានបោះឆ្នោតនៅខាងគៀននេះដើម្បីជ្រើសរើសអតីតនាយកប្រតិបត្តិកម្មវិធីកីឡាចម្បាប់អ្នកសេលីនដាម៉ាក់ម៉ានដែលជ្រើសតាំងដោយលោកធំឲ្យធ្វើជាប្រធានការិយាល័យទទួលបន្ទុកអាជីវកម្មខ្នាតតូចអ្នកសៃម៉ាក់ម៉ានឆ្លងផុតដំណើរការអនុម័តកម្រិតគណៈកម្មាធិការឈានទៅដល់ប្រតិភិភាជាមួយសម្ដែងឆ្នោត18ទល់នឹង1អ្នកស្រីនិងស្វាមីរបស់អ្នកស្រីគឺលោក Vince McMahon បង្កើតនិងកសាងក្រុមហ៊ុនកីឡាចម្បាប់ពិភពលោកដ៏មានប្រជាប្រិយភាពហើយអ្នកទាំងពីរនេះជាអ្នកឧបត្ថម្ភដ៏សំខាន់ដល់យុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកត្រាំផងដែរលោក Donald Trump ប្រធានាធិបតីសហរដ្ឋអាមេរិកនិយាយថាប្រទេសកូរ៉េខាងជើងជាបញ្ហាធំណាស់ក្រៅពីប្រទេសកុម្មុយនីសមួយនេះបានបាញ់សាកល្បងកំជួយផ្លោងចុងក្រោយបំផុតក្បួនដង្ហែញាត់របស់ប្រជាពលរដ្ឋខេត្តកោះកុងដែលស្រែកទាមទាររកដំណោះស្រាយពីលោកហ៊ុនសែនលើចំនួនដីធ្លីរ៉ាំរ៉ៃជាង1ទសវត្សកន្លងមកបានប៉ះទង្គិចនឹងកងកម្លាំងសន្តិសុខពេលជិតទៅដល់គេហដ្ឋានរបស់លោកនាយករដ្ឋមន្ត្រីក្បែរវិមានឯករាជ្យប្រជាពលរដ្ឋទទូចសុំដំណោះស្រាយសមស្របមួយក្រោយរងផលប៉ះពាល់ដល់ជីវភាពរបស់ពួកគេក្រោយការបាត់បង់ដីធ្លីនិងផ្ទះក្នុងគម្រោងសម្បទានដីដាំស្ករអំពៅសូមលោកអ្នកស្ដាប់កញ្ញាខាន់សុគមនោរាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅយ៉ាងហោចណាស់មានស្ត្រី3នាក់បានរងរបួសស្រាលក្នុងការប៉ះទង្គិចគ្នាជាមួយនឹងកងកម្លាំងសន្តិសុខនៅក្បែរវត្តលង្កានៅពេលប្រជាពលរដ្ឋខេត្តកោះកុងដែលមានចំនួនរ៉ាំរ៉ៃជាមួយលោកអុកញ៉ាលីយ៉ុងផាត់សមាជិកព្រឹទ្ធសភាដើរដង្ហែក្បួនទៅសុំដំណោះស្រាយពីនាយករដ្ឋមន្ត្រីហ៊ុនសែនដល់គេហដ្ឋានរបស់លោកក្បែរវិមានឯករាជ្យកាលពីព្រឹកថ្ងៃទី14កុម្ភៈនៅលើមហាវិថីព្រះសីហនុដែលមានស្តង់លក់ផ្កាអមសងខាងក្នុងឱកាសបុណ្យនៃក្តីស្រឡាញ់ប្រជាពលរដ្ឋប្រមាណ200នាក់ដើរដង្ហែក្បួនលើកបដានិងស្រែកតវ៉ាសូមឲ្យរាជរដ្ឋាភិបាលកម្ពុជារកដំណោះស្រាយដោយយុត្តិធម៌ចំពោះការបាត់បង់ដីធ្លីតាំងពីជាង1ទសវត្សរ៍មុនវិវាទនេះផ្ដើមចេញពីគម្រោងវិនិយោគផលិតស្ករអំពៅរបស់លោកអុកញ៉ាលីយ៉ុងផាត់ដែលជាសមាជិកព្រឹទ្ធសភាគណៈបកប្រជាជនកម្ពុជា
លោកយងជៀវអាយុ42ឆ្នាំជាប្រជាពលរដ្ឋឃុំកណ្ដាលស្រុកបុតុមសាគរខេត្តកោះកុងលោកជាអ្នករងផលប៉ះពាល់ក្នុងចំណោមប្រជាពលរដ្ឋ175គ្រួសារនៃខេត្តកោះកុងដែលកំពុងមានចំនួនដីធ្លីជាមួយនឹងក្រុមហ៊ុនកោះកុង Suga Industry និងកោះកុង Plantation លោកបានប្រាប់ VOA ថាលោកបាត់បង់ផ្ទះនិងដីធ្លីដែលលោកធ្លាប់តែប្រកបរបរដាំដំណាំស្វាយចន្ទីដើម្បីលក់ដូរចិញ្ចឹមជីវិតលោកយងជៀវដែលកំពុងបីកូនប្រុសតូចម្នាក់បន្តទៀតថាលោកគ្រាន់តែចង់បានដំណោះស្រាយដែលសមស្របមួយទៅតាមអ្វីដែលរាជរដ្ឋាភិបាលធ្លាប់សន្យាចរចានឹងតាំងពីក្រសួងដែនដីចុះ3ដងអត់មានឃើញដោះស្រាយឲ្យវារកការពិតឲ្យជាក់ស្ដែងឲ្យជាប្រត់មានទឹកចិត្តថាឥឡូវថាខ្ញុំនឹងដោះស្រាយឲ្យចេះទៅយកការពិតអត់ឃើញទេបានកុហកប្រជាជនហើយប្រជាជនចង់ដើរចង់វេទនាអញ្ចឹងហ៎មិនចង់ទេហើយមិនមកធ្វើអីទេខ្ញុំមកទៀតតែទៀមទាដីធ្លីថាកាលពីឈូឆាយថានឹងដោះស្រាយឲ្យហើយដល់ពេលឈូឆាយហើយកុហកគ្នារហូតដល់ពេលនឹងអញ្ចឹងបានបងប្អូនប្រជាពលរដ្ឋខេត្តកោះកុងមកទៀមទានឹងកាលពីឆ្នាំ2006រាជរដ្ឋាភិបាលកម្ពុជាបានផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចលើវិស័យកសិឧស្សាហកម្មដល់គម្រោងវិនិយោគផលិតស្ករអំពៅរបស់លោកអុកញ៉ាលីយ៉ុងផាត់កន្លងមកលោកអុកញ៉ាលីយ៉ុងផាត់សមាជិកប្រសិទ្ធិគណៈបកប្រជាជនកម្ពុជាបានបដិសេធថាលោកមិនជាប់ពាក់ព័ន្ធនឹងទំនាស់ដីធ្លីនេះទេលោកបានអះអាងថាខ្លួនបានដកចេញពីគម្រោងវិនិយោគផលិតស្ករអំពៅនៅខេត្តកោះកុងដោយលោកបានបង្វែរចំនួននេះទៅខេត្តកំពង់ស្ពឺវិញក្រមប្រជាពលរដ្ឋដែលរងផលប៉ះពាល់ក្រោយការឈូសឆាយដីធ្លីនៃគម្រោងអភិវឌ្ឍពាណិជ្ជកម្មស្ករអំពៅខេត្តកោះកុងបានចាប់ផ្ដើមការតវ៉ានៅក្នុងទីក្រុងភ្នំពេញជាង2ខែហើយតាំងពីថ្ងៃទី20ធ្នូឆ្នាំ2016រហូតមកពួកគេដាក់ញត្តិជាបន្តបន្ទាប់ទៅតាមក្រសួងរដ្ឋាភិបាលនិងខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រមទាំងស្ថានទូតសហព័ន្ធអឺរ៉ុបប្រចាំនៅកម្ពុជាមកដល់បច្ចុប្បន្ននៅមិនទាន់មានការឆ្លើយតបជាក់លាក់ណាមួយពីរាជរដ្ឋាភិបាលនៅឡើយតាមការបញ្ជាក់ពីលោកអិនកុងចិត្តមន្ត្រីសម្របសម្រួលនៃអង្គការសម្ព័ន្ធខ្មែរជំរឿននិងការពារសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងវិវាទនេះកើតឡើងលើប្រជាពលរដ្ឋក្នុងឃុំចំនួន5នៃស្រុកថ្មបាំងស្រុកបតុមសាគរនិងស្រុកស្រែអំបិលនៅខេត្តកោះកុងលោកអិនកុងចិត្តបានឲ្យដឹងថាលោកពុំឃើញមាននីតិវិធីណាមួយក្នុងការដោះស្រាយវិវាទដីធ្លីនេះដោយមានប្រសិទ្ធភាពនៅឡើយទេបើទោះជាមានការបង្កើតគណៈកម្មការអន្តរស្ថាប័នដែលទទួលបន្ទុកដោះស្រាយវិវាទដីធ្លីមួយករណីនេះវាពាក់ព័ន្ធទៅនឹងការនាំអំពើចេញទៅសហគមន៍អឺរ៉ុបដូច្នេះយើងឃើញថាការបង្កើតអន្តរស្ថាប័ននេះគឺមានតាំងពីក្នុងអំឡុងចុងឆ្នាំ2013ប៉ុន្តែយើងឃើញអន្តរស្ថាប័ននេះវាអត់មានការជឿនលឿនទៅមុខទេគឺរហូតមកដល់ពេលនេះมันតាន់មានអ្វីដែលជាសញ្ញាមួយដែលផ្ដល់ការដំណោះស្រាយសម្រាប់អ្នករងផលប៉ះពាល់អន្តរស្ថាប័នហ្នឹងมันតាន់បានកំណត់ថាតើនឹងត្រូវដោះស្រាយតាមគោលការណ៍អ្វីឡើយគណៈកម្មការអន្តរស្ថាប័នដែលត្រូវបង្កើតឡើងដើម្បីរកដំណោះស្រាយបញ្ចប់វិវាទដីធ្លីដែលរ៉ាំរ៉ៃជាង1ទសវត្សរ៍កន្លងមកនេះមានតំណាងពីក្រសួងពាណិជ្ជកម្មសហភាពអឺរ៉ុបក្រសួងកសិកម្មក្រសួងដែនដីនិងនគរូបនីយកម្មនិងក្រសួងការបរទេសនិងកិច្ចសហប្រតិបត្តិការអន្តរជាតិនិងស្ថាប័នរដ្ឋអំណាចដែលពាក់ព័ន្ធដទៃទៀតអភិបាលរងខេត្តកោះកុងលោកសុនដារ៉ាបានប្រាប់ VOA តាមទូរស័ព្ទថាបច្ចុប្បន្នគណៈកម្មការអន្តរស្ថាប័នកំពុងដំណើរការបង្កើតយន្តការបាទហើយយើងមិនទាន់បានទទួលស្រីទេគឺកំពុងតែរៀបចំនីតិវិធីដើម្បីមានគោលការណ៍ដំណោះស្រាយមនុស្សខ្ញុំមិនទាន់ច្បាស់ហើយអធិស្ឋានទៅព្រោះឯការងារនោះវាមានថាអ្នកមុនអ្នកក្រោយមួយទៀតទេណាបាទគម្រោងនោះគេមិនយកធ្វើអីទេបាទនេះគេអភិវឌ្ឍតាមទៅនឹងប្រឹកស្គរនោមចេញបានមិនមែនថាយកធ្វើអីទេដីគេបានធ្វើការដាំដុះវិញហើយដីបានទទួលគោលការណ៍វិនិយោគហ្នឹងគេអភិវឌ្ឍហើយបានដាំដាំទៅវិញហើយគេបានធ្វើរោងចក្រឯកឯឆ្នៃរួចអស់ហើយណាបានក្រមប្រជាពលរដ្ឋខេត្តកោះកុងដែលរងផលប៉ះពាល់ពីចំនួនដីធ្លីដែលពុំទាន់បានដំណោះស្រាយជាក់លាក់ណាមួយនៅឡើយពីរាជរដ្ឋាភិបាលបានឲ្យដឹងថាពួកគេនៅតែមានសង្ឃឹមក្នុងការតស៊ូទាមទាររកយុត្តិធម៌ប្រជាពលរដ្ឋទាំងនោះបានឲ្យដឹងទៀតថាពួកគេមួយចំនួនធ្វើចំណាក់ស្រុកទៅរកការងារនៅក្រៅប្រទេសនិងមួយចំនួនធ្វើជាកម្មករក្នុងក្រុមហ៊ុនស្ករអំពៅដែលជាភាគីក្នុងចំនួនមួយនេះរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំខណ្ឌសុគមនោ VOA ឆ្នោតហៅកតកោជោបបានប្រកាសលទ្ធផលផ្លូវការនៃការចុះបញ្ជីឈ្មោះបោះឆ្នោតថ្មីកាលពីថ្ងៃអាទិត្យនេះក្រុមអ្នកសង្កេតការដំណើរការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាយល់ស្របទៅបញ្ជីឈ្មោះផ្លូវការដែលមានប្រជាពលរដ្ឋខ្មែរជាង7កណ្ដក់សញ្ញា
សំទោស 7.8 លាននាក់ស្មើនឹង 81 កណ្ដក់សញ្ញា 38% នៃអ្នកដល់អាយុបោះឆ្នោតបានចុះឈ្មោះបោះឆ្នោតប៉ុន្តែពួកគេនៅតែទទូចឲ្យកោះចោបស្នើការធ្វើវិសោធនកម្មលើច្បាប់បោះឆ្នោតដើម្បីបើកផ្លូវឲ្យប្រជារាស្ត្រខ្មែរដែលចំណាក់ស្រុកទៅធ្វើការងារនៅក្រៅមាតុប្រទេសរបស់ពួកគេបានចុះឈ្មោះនៅតាមស្ថានទូតនិងស្ថានកុងស៊ុលរបស់ប្រទេសកម្ពុជាមុនការបោះឆ្នោតជាតិឆ្នាំ2018លោកហូរ៉ាស្មីនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅក្រុមអ្នកសង្កេតការណ៍បោះឆ្នោតនៅប្រទេសកម្ពុជាបានផ្ដល់ការគាំទ្រជាវិជ្ជមានចំពោះបញ្ជីចុះឈ្មោះបោះឆ្នោតផ្លូវការនឹងចុងក្រោយដែលត្រូវបានធ្វើឡើងនៅឆ្នាំ2016ទោះបីជាមានប្រជាពលរដ្ឋខ្មែរជាង1,000,000អ្នកទៀតដែលមិនបានចុះឈ្មោះក្នុងបញ្ជីបោះឆ្នោតថ្មីនេះចំនួនឈ្មោះអ្នកបោះឆ្នោតដែលត្រូវបានបង្ហាញក្នុងបញ្ជីឈ្មោះបោះឆ្នោតផ្លូវការរបស់កោះចោបនេះស្រដៀងគ្នាទៅនឹងរបាយការណ៍សិក្សាបញ្ជីឈ្មោះអ្នកបោះឆ្នោតថ្មីរបស់គណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថា Confrel រួមជាមួយសមាជិកនៃសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតហៅកាត់ថា ERA របាយការណ៍របស់អង្គការ Confrel និង ERA បានឲ្យដឹងថាមានប្រជាជនខ្មែរប្រមាណជាង 7.8 លាននាក់ស្មើនឹង 81.47%ក្នុងចំណោមប្រជាពលរដ្ឋដែលគ្រប់អាយុបោះឆ្នោតចំនួន 9.64 លាននាក់ក្រោយការចេញលទ្ធផលផ្លូវការនៃបញ្ជីឈ្មោះបោះឆ្នោតថ្មីដោយកោចោបក្រុមមន្ត្រីរបស់អង្គការទាំងពីរនិយាយថាចំនួននេះជាចំនួនដែលអាចទទួលយកបានលោកកនសាវាងមន្ត្រីកម្មវិធីជាន់ខ្ពស់ផ្នែកអង្គការរបស់អង្គការ Confrel ប្រាប់ VOA នៅថ្ងៃអាទិត្យថាដំណើរការចុះឈ្មោះបោះឆ្នោតបានប្រព្រឹត្តដោយជួបប្រទះបញ្ហាដូចជាឈ្មោះស្ទួននិងបញ្ហាចម្រងចម្រាស់តាក់ទិនសិទ្ធិជាតិរបស់អ្នកបោះឆ្នោតជាដើមតែក៏មិនដែរទោះបីថាមានបញ្ហាស្អល់នេះកើតឡើងក៏ដោយប៉ុន្តែក្នុងកម្រិតតិចតួចទេអញ្ចឹងលទ្ធផលនេះយើងឃើញថាយើងអាចទទួលយកបានព្រោះដោយសារតែការសិក្សាយើងប្រៀបធៀបគ្នារវាងអ្វីជាការសិក្សារបស់សង្គមស៊ីវិលដែលថ្មីថ្មីនេះយើងបានសិក្សាដែរហើយយើងនឹងធ្វើការបញ្ចេញនៅឯកសារធ្វើសម្រាប់កម្មវិធីឈ្មោះនេះនៅខែអាចខែក្រោយយើងនឹងធ្វើរបាយការណ៍លោកកនសវាងមានប្រសាសន៍បន្តថាចំនួនឈ្មោះប្រជាជនដែលត្រូវបានចុះក្នុងបញ្ជីឈ្មោះបោះឆ្នោតថ្មីនេះនៅមិនទាន់គ្រប់ចំនួនពេញលេញនៅឡើយទេដោយហេតុប្រជារាស្ត្រខ្មែរជាច្រើនបានចាកចេញពីភូមិកំណើតរបស់ពួកគេដើម្បីទៅរកការងារធ្វើនៅប្រទេសផ្សេងរួមមានប្រទេសថៃនិងកូរ៉េខាងត្បូងជាដើមលោកទទូចឲ្យកោះចោបពិចារណាស្នើការធ្វើវិសោធនកម្មលើច្បាប់បោះឆ្នោតជាតិដើម្បីឲ្យពលរដ្ឋខ្មែរទាំងអស់នោះបានចុះឈ្មោះបោះឆ្នោតនៅតាមស្ថានទូតឬស្ថានកុងស៊ុលរបស់កម្ពុជាប្រចាំនៅក្រៅប្រទេសលោកអាអាងថាកោះចោបមិនអាចរងចាំទាល់តែសភាបើកការពិភាក្សាឬបញ្ហានេះទេរឿងនេះវាជាភារកិច្ចមួយរបស់កោះចោបដែលមានចៃក្នុងច្បាប់ដែលធានានឹងការចុះឈ្មោះបោះឆ្នោតជូនដល់ប្រជាពលរដ្ឋអញ្ចឹងករណីនេះវាឆ្នាំថាលើកទី1មានបញ្ហាសម្រាប់ការចុះឈ្មោះប្រជាពលរដ្ឋនៅក្រៅប្រទេសរួចទៅហើយវាអត់បានចុះឈ្មោះទេអញ្ចឹងកោះចបោទោះបីមិនមានច្បាប់ប៉ុន្តែកោះចបោអាចមានសិទ្ធិដាក់ស្នើមិនមែនកោះចបោសម្រាប់តែលើច្បាប់មួយមុខដែលលោកមើលឃើញជាកំណត់មកលោកបិទការពិសារទាំងនឹងទេលោកសំគុណធីមីនាយកប្រតិបត្តិគណៈកម្មាធិការអភិជាក្រិតនឹងយុតិធធដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាហៅកាត់ថា Netflix យល់ស្របទៅនឹងតួលេខអ្នកបោះឆ្នោតដែលបានចេញជាផ្លូវការដោយកោះចបោតែទោះជាយ៉ាងណាក៏ដោយលោកថាក្រុមអ្នកសង្កេតការណ៍នឹងស្នើឲ្យមានការិយាល័យចុះឈ្មោះបោះឆ្នោតដើម្បីឲ្យពលករកម្ពុជាដែលកំពុងបំពេញការងារនៅក្រៅប្រទេសអាចចុះឈ្មោះបានដូចជាបោះឆ្នោតយើងអ្នកដែលគេថាក្រៅអត់មានសិទ្ធិចុះសម្រាប់បានសិទ្ធិចុះឈ្មោះបោះឆ្នោតឆ្នាំនេះយើងលៀនអ្នកទៅស្នើឲ្យបានចុះប្រទេសយើងចង់ឲ្យមានលើកក្រោយយើងស្នើមានការិយាល័យចុះឈ្មោះនៅក្រៅប្រទេសទោះមិនក្រៅជាមួយនឹងចង់ឲ្យមានប្រព័ន្ធចុះឈ្មោះទៅហើយក៏ពលករនៅក្រៅប្រទេសក៏មានសិទ្ធិចូលរួមបោះឆ្នោតបានដូចគ្នាហើយចាំបានក៏ចឹងក៏មកវាបាត់ចំនួនរួមវា9លានអ្នកទៀតលោកសំគុណធីមីថ្លែងថាក្រុមសង្កេតការបោះឆ្នោតនឹងស្នើមានការិយាល័យចុះឈ្មោះបោះឆ្នោតនៅក្រៅប្រទេសនៅក្រៅការបោះឆ្នោតឃុំសង្កាត់លោកហងពុធាអ្នកណែនាំពាក្យកោជោបមិនផ្ដល់ការអធិប្បាយច្រើនទាក់ទិនការបញ្ចេញលទ្ធផលផ្លូវការនៃបញ្ជីឈ្មោះបោះឆ្នោតថ្មីដែលត្រូវបានធ្វើឡើងតាមប្រព័ន្ធកុំព្យូទ័រជាលើកដំបូងនោះទេលោកបានត្រឹមតែបញ្ជាក់ថាបញ្ជីឈ្មោះបោះឆ្នោតផ្លូវការនេះនឹងបិទផ្សាយជាសាធារណៈនៅមុនមួយខែនៃការបោះឆ្នោតឃុំសង្កាត់ដែលនឹងធ្វើឡើងនៅក្នុងរយៈពេលប្រមាណ4ខែទៀតលោកហងពុធាធ្លាប់បញ្ជាក់ VOA កាលពីពេលកន្លងមកថាកោជោបពុំមានសិទ្ធិក្នុងការស្នើឲ្យមានការធ្វើវិសោធនកម្មលើច្បាប់បោះឆ្នោតនោះទេលោកថាមានតែអ្នកនយោបាយប៉ុណ្ណោះដែលអាចសម្រេចកិច្ចការនេះបានលោកអះអាងថាកោជោបគឺជាស្ថាប័នដែលត្រូវបានអនុវត្តតាមច្បាប់ដែលបានចែងពីសភាជាតិរបាយការណ៍របស់អង្គការ Confrel និងសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតដែលត្រូវបានចងក្រងចាប់ពីថ្ងៃទី1ខែកញ្ញាមកដល់ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2016បានឲ្យដឹងថាបញ្ជីឈ្មោះបោះឆ្នោតដែលពេញលេញ
ត្រូវការអ្នកចុះឈ្មោះបោះឆ្នោតយ៉ាងតិចណាស់ក៏ 95% នៃចំនួនអ្នកមានសិទ្ធិបោះឆ្នោតរបាយការណ៍បន្តថាអ្នកមានសិទ្ធិបោះឆ្នោតដែលនៅសល់មួយចំនួនក៏ចង់ចុះឈ្មោះបោះឆ្នោតដែរបន្ទាប់ពីការបិទការចុះឈ្មោះបោះឆ្នោតនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2016ខណៈដែលការបោះឆ្នោតឃុំសង្កាត់កាន់តែខិតជិតមកដល់នោះក្រុមអ្នកសង្កេតការណ៍បោះឆ្នោតសម្ដែងក្តីបារម្ភចំពោះការឃោសនាបោះឆ្នោតទ្រង់ទ្រាយធំដែលត្រូវបានកំណត់ឲ្យធ្វើតែ2លើកក្នុងរយៈពេលនៃការឃោសនាដែលមានរយៈពេលតែ14ថ្ងៃពួកគេនិយាយថាលក្ខខណ្ឌនេះមានលក្ខណៈមិនប្រក្រតីបើធៀបទៅនឹងប្រទេសកាន់លទ្ធិប្រជាធិបតេយ្យផ្សេងៗទៀតរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA អស់លោកអ្នកកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington បន្ទាប់ពីការបង្ក្រាបសេវាពោពុះកូនជំនួសកាលពីឆ្នាំមុនរដ្ឋាភិបាលកម្ពុជាបានចាប់ផ្ដើមតាក់តែងសេចក្តីព្រាងច្បាប់ដើម្បីគ្រប់គ្រងសេវានេះមេដឹកនាំអង្គការសង្គមស៊ីវិលដែលធ្វើការលើការការពារសិទ្ធិស្ត្រីទទូចរដ្ឋាភិបាលកុំឲ្យផ្ដល់ភាពស្របច្បាប់នៃសេវានេះខណៈមន្ត្រីរដ្ឋាភិបាលនៅពុំទាន់អាចបញ្ជាក់ពីរឿងនេះបានលោកហុលរស្មីនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅក្រមមន្ត្រីរដ្ឋាភិបាលកម្ពុជាបានដឹងថារដ្ឋាភិបាលកំពុងតាក់តែងសេចក្តីព្រាងច្បាប់ស្តីពីការគ្រប់គ្រងសេវាពោះពុះកូនជំនួសក្រោយពីអាជ្ញាធរបានបង្ក្រាបការផ្ដល់សេវានេះកាលពីឆ្នាំមុនក៏ប៉ុន្តែពួកគេនៅមិនទាន់បញ្ជាក់បានថាតើសេចក្តីព្រាងច្បាប់នេះនឹងផ្ដល់ភាពស្របច្បាប់ដល់សេវានេះឬយ៉ាងណានោះទេការតាក់តែងច្បាប់នេះធ្វើឡើងក្រោយពីអាជ្ញាធរបានចាប់ខ្លួនស្ត្រីជនជាតិអូស្ត្រាលីម្នាក់និងពលរដ្ឋខ្មែរ2នាក់កាលពីឆ្នាំមុនដោយសារពួកគេបានផ្ដល់សេវានេះខណៈកម្ពុជានៅមិនទាន់មានច្បាប់គ្រប់គ្រងសេវាពោពោះកូនចំនួននេះនៅឡើយពួកគេទាំង3ត្រូវបានតុលាការក្រុងភ្នំពេញសម្រេចបញ្ជូនទៅឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសរដែលចោទពីបទធ្វើជាអន្តរការីរវាងអ្នកសុំហើយនឹងស្ត្រីពោពោះនិងសុំឲ្យផ្ដល់ឯកសារដោយទុច្ចរិតលោកមុំមន្ហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលប្រាប់ VOA នៅរសៀលថ្ងៃសុក្រនេះថាក្រសួងកិច្ចការនារីកំពុងដឹកនាំការតាក់តែងច្បាប់គ្រប់គ្រងសេវាពោពោះកូនចំនួនឲ្យគេនេះទោះយ៉ាងណាលោកមុំមន្ហេងមិនឆ្លើយសំណួររបស់ VOA ជាច្រើនដងដែលសួរថាតើច្បាប់នេះមានបំណងធ្វើឲ្យសេវាដែលប្រជាពលរដ្ឋខ្មែរពុំសូវស្គាល់នេះមានភាពស្របច្បាប់ឬយ៉ាងណានោះឡើយលោកមុំមន្ហេងគ្រាន់តែបញ្ជាក់ថាច្បាប់ថ្មីនេះមានបំណងទប់ស្កាត់ការជួញដូរមនុស្សអំពីការពីការជួញដូរហ្នឹងហើយតែមិនកំហើយកំហើយនឹងការជួញដូរហ្នឹងហើយបាទ VOA មិនទាន់អាចសុំការអធិប្បាយពីលោកស្រីអង្គកន្ថាភាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីបាននៅឡើយទេនៅថ្ងៃសុក្រនេះទោះយ៉ាងណាលោកជុំសុនរីអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាត្រូវបានសារព័ត៌មានក្នុងស្រុកដកស្រង់សម្ដីក្រោយជំនួបរបស់លោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងលោកស្រី Lenny Kroll Christiansen តំណាងមូលនិធិប្រជាជននៃអង្គការសហប្រជាជាតិហៅកាត់ថា UNFPA កាលពីថ្ងៃប្រហ័សថាស្ថាប័នពាក់ព័ន្ធរបស់រដ្ឋាភិបាលកម្ពុជាកំពុងធ្វើសេចក្តីព្រាងច្បាប់ថ្មីមួយដើម្បីធ្វើឲ្យសេវាពោពោះកូនចំនួននេះស្របច្បាប់ក៏ប៉ុន្តែនៅពេល VOA សុំការបញ្ជាក់ឡើងវិញនៅព្រឹកថ្ងៃសុក្រនេះលោកជុំសុនរីពុំបានបញ្ជាក់ឲ្យច្បាស់ថាតើការពោពោះកូននេះនឹងត្រូវបានធ្វើឲ្យស្របច្បាប់នោះឡើយលោកមានប្រសាសន៍ថាតែបញ្ហានឹងអត់មានខ្ញុំសារអីវិញនេះគ្រាន់តែបានជំរាបជូនទៅតំណាងរបស់ UNFPA អំពីអានឹងការដាក់ទៀមរៀបចំរបស់មណ្ដាវិញស្ថាប័នពាក់ព័ន្ធដើម្បីធ្វើច្បាប់រៀបចំតាមតែច្បាប់គឺអំពីការពោពោះចំនួនក្រុមប្រឹក្សាភ្នាក់ងារផ្ដល់សេវាពោពោះកូនចំនួនឈ្មោះថា Sensible Surrogacy ដែលមានទីតាំងនៅសហរដ្ឋអាមេរិកបានបញ្ជាក់កាលពីឆ្នាំ2016ថាភ្នាក់ងារផ្ដល់សេវាពោពោះកូនចំនួននៅប្រទេសកម្ពុជានិងថៃបានផ្លាស់ប្ដូរអាជីវកម្មរបស់ពួកគេទៅកាន់ប្រទេសឡាវក៏ប៉ុន្តែក្រុមប្រឹក្សាដដែលនេះបានព្យាករថាប្រទេសឡាវក៏នឹងរឹតបន្តឹងសេវាពោពោះកូនចំនួននេះក្នុងពេលឆាប់ឆាប់ផងដែរលោកស្រីជូប៊ុនអេងរដ្ឋលេខាធិការក្រសួងមហាផ្ទៃនឹងជាអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មាធិការជាតិបង្ក្រាបការជួញដូរមនុស្សនិងផ្លូវភេទលើស្ត្រីនិងកុមារដែលចូលរួមតាក់តែងសេចក្តីព្រាងច្បាប់នេះប្រាប់ VOA នៅថ្ងៃសុក្រនេះថាសេចក្តីព្រាងច្បាប់នេះត្រូវបានធ្វើឡើងដើម្បីដោះស្រាយករណីបង្ក្រាបរបស់អាជ្ញាធរទៅលើស្ត្រីអូស្ត្រាលីដែលផ្ដល់សេវាពោពោះកូននេះទោះបីជាយ៉ាងណាក៏ដោយលោកស្រីមិនទាន់អាចបញ្ជាក់បានថាសេចក្តីព្រាងច្បាប់នេះនឹងផ្ដល់ការអនុញ្ញាតឲ្យសេវានេះដំណើរការទៅដោយស្របច្បាប់ឬយ៉ាងណានោះទេចំពោះករណីថ្មីនេះគឺរហូតដល់តែមានច្បាប់ចេញប៉ុន្តែមិនមែនមានន័យថាយើងបើកសិទ្ធិគ្រប់គ្រាន់ទៅលំទលាយឲ្យប្រទេសខ្មែរនឹងខ្លាយទៅជាកន្លែងផ្ដល់សេវាពោពោះគេហៅចំនួននឹងដើម្បីនាំទៅរកចំណេញទេលោកស្រីជូប៊ុនអេងបញ្ជាក់មកតតិថារដ្ឋាភិបាលមិនទាន់សម្រេចថានឹងដាក់ឈ្មោះលើសេចក្តីព្រាងច្បាប់ថ្មីនោះយ៉ាងណាឡើយ
លោកស្រីមានប្រសាសន៍ថាក្រសួងយុតិធននឹងពិនិត្យពិចារណាលើខ្លឹមសារនៃសេចក្តីព្រាងច្បាប់នេះស្ថាបនិក clinic ព្យាបាល Fertility Solutions PGD របស់ស្ត្រីជនជាតិអូស្ត្រាលីឈ្មោះ Davis Charles ដែលត្រូវបានអាជ្ញាធរចាប់ខ្លួននោះបានផ្លាស់ប្តូរអាជីវកម្មរបស់ខ្លួនពីប្រទេសថៃមកប្រទេសកម្ពុជាកាលពីឆ្នាំ2015ការផ្លាស់ប្តូរនេះគឺនៅពេលដែលរដ្ឋាភិបាលយោធានៅប្រទេសថៃបានបិទ clinic ពពោះកូនជំនួសនៅក្នុងប្រទេសដែលមានព្រំប្រទល់ជាប់កម្ពុជានេះ clinic របស់អ្នកស្រី David Charles បានយកថ្លៃសេវាអតិថិជនរបស់ខ្លួនប្រហែល50,000ដុល្លារអាមេរិកនិងបានបង់ប្រាក់ចន្លោះពី10,000ទៅ12,000ដុល្លារអាមេរិកដល់ស្ត្រីពពោះកូនជំនួសដែលមានចំនួន5នាក់លោកស្រីជូប៊ុនអេងបានឯកដឹងបន្ថែមថាក្រៅពី clinic របស់អ្នកស្រី David Charles មាន clinic មួយចំនួនទៀតក៏បានផ្តល់សេវាពពោះកូនជំនួសនេះដែរទោះយ៉ាងណាលោកស្រីថាអាញាធិបតេយ្យមិនបានចាប់ខ្លួនក្រុមណាផ្សេងទៀតដែលផ្ដល់សេវាពពោះកូនក្រៅពីក្រុមរបស់អ្នកស្រី Davis Charles នោះឡើយដោយអ្នកស្រីបានអះអាងថាក្រុមអន្តរការីដែលផ្ដល់សេវានេះផ្សេងទៀតបានគេចនឹងលាក់ខ្លួនពីអាញាធិបតេយ្យក្រោយមានការបង្ក្រាបលោកស្រីរស់សុភិបនាយិកានៃអង្គការ Gender និងអភិវឌ្ឍន៍ដើម្បីកម្ពុជាហៅកាត់ថា GADC ជំទាស់នឹងការធ្វើឲ្យសេវានេះស្របច្បាប់ដោយហេតុថាស្ត្រីខ្មែរមិនយល់ច្បាស់ពីលក្ខខណ្ឌស្មុគស្មាញរបស់សេវានេះទេនិងមិនទទួលបានផលប្រយោជន៍ច្រើននោះឡើយបើយើងមើលតែភ្លាមទៅយើងឃើញថាស្ត្រីហ្នឹងទទួលបានផលប្រយោជន៍ប៉ុន្តែបើយើងវិភាគយើងមើលឲ្យជ្រៅទៀតនេះគឺគាត់ហ្នឹងអត់បានស្អីសម្រាប់ជីវិតគាត់ទេដោយសារថាយើងគិតឃើញយើងមើលឃើញថាឆ្លងទន្លេនៅពេលគាត់សម្រាលខ្មែរយើងថាឆ្លងទន្លេហ្នឹងគឺវាប្រថុយប្រថាននឹងការស្លាប់រស់ហ្នឹងហើយមួយទៀតយើងមាននៅក្នុងករណីនៅប្រទេសថៃអញ្ចឹងនៅពេលដែលកូនមាន2ហើយមួយល្អមួយអត់ល្អអញ្ចឹងឪពុកម្ដាយដែលគេជួលពពោះហ្នឹងគឺយកល្អបាត់ទៅហើយនៅអត់ល្អហ្នឹងគឺនៅស្ត្រីហ្នឹងជាអ្នកទទួលខុសត្រូវអញ្ចឹងជាបន្ទុករបស់គាត់លោកស្រីរស់សុភិបបន្តថាមានផលវិបាកជាច្រើនផ្សេងទៀតដែលកើតចេញពីការផ្ដល់សេវាពពោះនេះដូចជាទំនាស់ក្នុងគ្រួសារប្តីនិងប្រពន្ធដែលត្រូវបានគេជួលឲ្យពពោះនិងជំងឺផ្លូវចិត្តក្រោយពេលសម្រាលកូនជាដើមលោកស្រីបន្ថែមថាស្ត្រីដែលត្រូវបានគេជួលឲ្យពពោះនោះមិនទទួលបានផលប្រយោជន៍ច្រើនជាងអ្នកធ្វើអាជីវកម្មលើសេវានេះឡើយរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍អំពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសុមេតបាទអរគុណក្រុមចម្រុះអភិរិយនិយមកូរ៉េខាងត្បូងថ្មីមួយមានឈ្មោះកាត់ថា All Right ដែលមានឈ្មោះពេញថា Alternative Right មានន័យថាជម្រើសត្រឹមត្រូវបានត្រូវបង្កើតឡើងដើម្បីប្រយុទ្ធនឹងអ្វីដែលពួកគេនិយាយថាជាការចោទប្រកាន់ដោយខុសច្បាប់ប្រឆាំងនឹងលោកសេប៉ាក់ហ្គឺនហ៊ីប្រធានាធិបតីតាមរយៈការបោះឆ្នោតដោយត្រឹមត្រូវតាមច្បាប់ដោយសារបណ្ដាញផ្សាយព័ត៌មានដែលនិយាយកុហកនិងពួកវរជនកាន់អំណាចលំអៀងទៅខាងកូរ៉េខាងជើងពួកអភិរិយនិយមលំអៀងទៅខាងលោកសេផាក់មានការយឺតយូរក្នុងការរៀបចំនៅក្រោយមានរឿងអសិលតាក់ទិននឹងអំពើពុករលួយរបស់លោកសេប្រធានាធិបតីដែលបានកើតមានឡើងកាលពីខែតុលាឆ្នាំទៅមិញលោកជុលហុងទីនសាស្ត្រាចារ្យជំនួយនៅឯមហាវិទ្យាល័យ Presbyterian College និង Theological Seminar នៅក្នុងទីក្រុងសេអ៊ូលបាននិយាយថាការប៉ុនប៉ងរបស់យើងក្នុងការជួយសង្គ្រោះលោកសេប្រធានាធិបតីប្រហែលយឺតណាស់ហើយឬមួយក៏យឺតបន្តិចហេតុអ្វីពីព្រោះអ្វីទាំងអស់ជាការគ្មានការគិតទុកជាមុនលោកជុលហុងគីមបានខ្លាចទៅជាមានដឹកនាំម្នាក់នៃក្រុមអភិរិយនិយមថ្មីនេះដែលនឹងខ្លាចទៅជាអង្គការផ្លូវការមួយលោកស្រីប្រធានាធិបតីប៉ាក់ហ្គឹនហ៊ីបានធ្លាក់ពីតំណែងដោយសារមានការចាប់ប្រកាន់ថាលោកស្រីបានខុបខិតជាមួយឬមួយបានត្រូវបំភាន់ដោយអ្នកស្រីឈុយស៊ុនស៊ីលមិត្តយូរយាមមកហើយរបស់លោកស្រីនិងសហការីជិតស្និទ្ធខ្លះរបស់លោកស្រីក្នុងការបង្ខិតបង្ខំមហាក្រុមហ៊ុនកូរ៉េឲ្យធ្វើវិភាគទាន765លានដុល្លារឲ្យដល់មូលនិធិ2មានការសង្ស័យគេរៀបការថាអ្នកស្រីឈុយបានទទួលអត្ថប្រយោជន៍ពីកងត្រាជាមួយក្រុមហ៊ុនរបស់អ្នកស្រីផ្ទាល់និងក្រុមហ៊ុនរបស់មិត្តភ័ក្តិអ្នកស្រីផងដែរសន្តិសុខមាតុភូមិរបស់សហរដ្ឋអាមេរិកនិយាយថាមន្ត្រីអន្តរប្រវេសន៍បានចាប់ខ្លួនមនុស្សជាង680នាក់នៅក្នុងការលុបឈ្មោះចាប់ខ្លួនដោយមិនបានឲ្យដឹងជាមុនកាលពីពេលថ្មីៗនេះដោយតម្រង់គោលដៅទៅរក
ជនអន្តរប្រវេសន៍ខុសច្បាប់ដែលពួកគេភាគច្រើនជាឧក្រិដ្ឋជនការលុបឈ្មោះរបស់មន្ត្រីអន្តរប្រវេសន៍នេះបានកើតមានឡើងនៅក្នុងទីក្រុង Los Angeles, Chicago, Atlanta, San Antonio និងបូរី New York ព្រឹទ្ធសភាសហរដ្ឋអាមេរិកបានយល់ព្រមតែងតាំងលោក Steven Mnuchin អតីតនាយកប្រតិបត្តិរបស់ក្រុមហ៊ុន Wall Street តាមការស្នើរបស់លោក Donald Trump ប្រធានាធិបតីសហរដ្ឋអាមេរិកឲ្យលោកធ្វើជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុការសម្ដេចតែងតាំងកាលពីថ្ងៃច័ន្ទសប្ដាហ៍នេះមានសម្លេងគាំទ្រនៅព្រឹទ្ធសភា53ទល់នឹង47ដោយគណៈបក្សសាធារណរដ្ឋគាំទ្ររីឯគណៈបក្សប្រជាធិបតេយ្យប្រឆាំងយ៉ាងខ្លាំងក្លាកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com ហើយនៅព្រឹកស្អែកសូមលោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ31និង 49 ម៉ែត្រត្រូវនឹងកម្រិត 9320